ថ្ងៃនេះតកូលខាត់អញ្ជើញមកទាំងអស់តែម្ដងចាតកូលខាត់អញ្ជើញមកតាណែគេហៅថាតា4 5នាក់ទេចូលអញ្ចឹងហ៎ចាព្រោះថាថ្ងៃនេះគឺថាថ្ងៃជាវេលាល្អលោកមេបារើសចំវេលាល្អចាទៀតចាអញ្ចឹងគឺថាបែងចែករោងគ្នាខ្លះដើម្បីឲ្យកុំឲ្យថាមករោងពេកណាបងចាចាទៀតចានិយាយលេងនិយាយសើចអីណាចាសូមគោរពជម្រាបសួរដល់លោកមេបាធំប្រុសស្រីទាំងអស់ចាតើលោកសុខសប្បាយជានាទេម្ចាស់ចាសុខសប្បាយជានាទេសាធុមានជ័យសូមអរគុណលោកណាឥឡូវនេះគឺថាលោកមេបាបានចាត់ប្រើយើងខ្ញុំជាអ្នកភ្លេងជាក្រុមគ្រួសារសុខចម្រើនសេរីសួស្តីតែប៉ុន្តែថ្ងៃនេះមិនមែនតែសេរីសួស្តីទេលោកម្ចាស់ណាគឺមានលទ្ធដល់សុខចម្រើនសុភមង្គលចូលមកបំពេញកិច្ចការងារជូនលោកមេបារៀបរាប់ផ្លែឈើឲ្យគ្រប់ចំនួន36មុខបានអញ្ចឹងយើងខ្ញុំមិនបងអង្គយូរទេក៏សូមបំពេញភារកិច្ចនេះជូនលោកមេបាដូចតទៅខុសឆ្គងយ៉ាងណាក្តីមិនសមទំនៀមទម្លាប់ស្រុកទេសលោកមេបាយ៉ាងណាសូមលោកទៀនខន្តីអភ័យទោសដល់ក្រុមយើងខ្ញុំផងលោកណាចាមកបានអញ្ចឹងជាជ័យអងជ័យសួងសួងសកងយើងខ្ញុំអនុញ្ញាតឡើងទៅរៀបរាប់ព្រោះពីបណ្ដាការនឹងផ្លែជើទាំង36មុខជូនលោកមេបាពិតជាមានជោគមានសេរីពិតប្រាកដមែនអងមែនបើពិតជាមែនបានអ្វីជាបន្តជាអង្គចាខ្ញុំចង់ជាត្រាជំរាបម៉ែសួរព្រឹកប្រលឹមត្រជាអង្គចាខ្ញុំចង់ជាត្រាតាមការផ្ដាំហើយលោកមេបារៀបកាកូនចៅពឹងពោឲ្យទៅជួយកិច្ចតម្រង់ការខ្ញុំបានចម្រើនប្រពន្ធឈ្មោះសុខចាបងនៃភូមិសំបុកស្រុកសំបោរខ្ញាខ្ញាខ្ញុំបានចម្រើនប្រពន្ធឈ្មោះសុខនៃភូមិសំបុកស្រុកសំបោរខ្ញាខ្ញាសូមរៀបសូមរងខោភីបណ្ដាការជូនអស់លោកមេបាជាទីសន្និដ្ឋានថ្ងៃនេះយើងទៅបំពេញភារកិច្ចជូនលោកមេបាណាណាចាបងណាក់បងអើឥឡូវលោកតែប៉ុណ្ណឹងបានហើយដាក់បត់ណាមួយឲ្យប្រុសខ្ញុំអ្នកនៅខាងមុខនេះអ្នកបេះបលេះណាបាទហើយចំបងណារយយ៉ាងណា
េញដីនឹងបេះយ៉ាងម៉េចដែរឥឡូវរាប់មើលសិនតើណាបងមើលអូយពីកញ្ជើនេះគាត់ថា30 32 34អូយបងអត់អត់បេះទឹកទេអីបងអត់បានបេះទឹកមិញណូខ្ញុំខែអាទឹកនឹងដាក់ក្នុងកំប៉ុងហ្នឹងណាបងតែមិនចេះបេះទេតោះយកអុំទូកទៅរកទឹក
បាទចាបន្តកុំឲ្យលោកមេបាប្រាតន់ណាអូនចាបងឥឡូវយើងដាក់ម្ដងសិនមកយើងថយមកធម្មតាអ្នកសុកអ្នកចម្រើនធ្វើឆានណែបាទឈប់នេះណោះតដងណែបងឲ្យមិញការឆ្នាំទៅណោះអ៊ំហួសតាបងហួសតែខ្នល់កិច្ចកុងតឺន័រឡើងចង់ដាច់ខ្យល់នោះហើយដែរតាការឆ្នាំទៅណាហើយចាយកទឹកបានហើយហ៎យកទឹកបានឲ្យលោកម្ចាស់ឲ្យព្រោះភាពដាការច្រើនណាស់លោកណាប៉ុន្តែនៅបន្តមកមុខទៀតកុំឲ្យវាបាត់ប្រពៃនេះបាទជំរាបដល់ម្ចាស់សកលងគេហាឋានថ្មីដែលលោកអាចារ្យមានអធុបីអសាយទេណាចាអោនឹងទៅសូមជួយគាត់ជាអធិបតីក្នុងពិធីមង្គលការថ្ងៃនេះបានដឹកអរគ្នាចាសូមអបតំទឹមជ្រាបសូមជម្រាបលោកគ្រូព្រះអាចារ្យជាអធិបតីឥឡូវនេះគឺថាលោកមេបាប្រុសស្រីគឺលោកមិនចោលនៅទំលៀងទម្លាប់ប្របីនេះខ្មែរយើងគឺថាអុជធូបរំលឹកដល់គុណសសរកន្លងគុណជំនាញផ្ទះដែលថែរក្សានៅទីទឹកដីផ្ទះនេះថ្ងៃនេះមានសមាជិកថ្មីគឺកូនប្រុសជាសវណ្ណជាមនីវ័នចាចូលមកនេះគឺសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនចាចាប់ពីថ្ងៃនេះរហូតតរៀងទៅបើអញ្ចឹងលោកគ្រូភ្លេងណាចាសូមបាត់ស្រីសកន្លងមួយមកសំបុនណាទៀនស្រីសកន្លងរំលើកកន្ទងដាក់លើសសរកន្លងជូនលោកមេបាពិតជាមានជោគមានសេរីពិតប្រកបមែនណោះបើពិតជាមែនបានអ្វីជាបន្តអត់អាចអំឡៅបានអត់ដាក់ជានាងចាស់អើយដាក់ចោលទៅប្តីក៏ទេពុំមានអើអើ
ូនលោកមេបាក្នុងថ្ងៃមង្គលចាស់អើក្នុងថ្ងៃមង្គលចាស់ចាសូមគោរពជម្រាបសួរដល់លោកមេបាប្រុសស្រីលោកមេបាធំបាទតើលោកសុខសប្បាយជានេះទេសុខសប្បាយទេសុខសប្បាយអើយឥឡូវនេះគឺថាយើងខ្ញុំជាក្រុមគ្រួសារសុខចម្រើនសេរីសួស្តីបានឡើងតារៀបរាប់ដល់ភូមិសំបុកសុខសម្បូរនគរមានជ័យព្រៃហែមពៀនបណិតឃើញថាផ្លែឈើទាំងអស់គឺមាន36មុខលោកម្ចាស់ណាក្នុងមួយមុខមានមួយស្លឹក5ផ្លូនក្នុងមួយផ្លូនមាន10ដំបងក្នុងមួយដំបងមាន2គូប៉ុន្តែយើងខ្ញុំប្រលះតាច់ជាខ្នាច់យកតាមមួយមុខមួយគូមួយមុខមួយគូយកមកជូនលោកមេបាពេចពេលល្មើមើលថាតើសពមិនសពគ្រប់មិនគ្រប់បើថាមិនគ្រប់ទេយើងខ្ញុំនឹងថយទៅបេះថែមទៀតជូនលោកមេបាណាចាប់ជូនដល់លោកមេបាពេចពេលល្មើមើលបាទកាន់ទៅកូនមកលោកបាទមួយពេចពេលល្មើមើលផ្លែឈើគប់មកហើយនៅចាលោកមេបាលោកមានប្រសាសន៍ថាគ្រប់ហើយទៀតណាគ្រប់ហើយហ៎ចាបើយើងយកផ្លែណាអកប្រសាសន៍ឥឡូវនេះសូមប្រសាសន៍សូមជម្រាបបាទចាសូមអញ្ជើញអ្នកសិរីសួស្តីថាផ្លែណាជាផ្លែសិរីសួស្តីក៏សូមអញ្ជើញប្រលេះជូនលោកមេបាទៀតណាចាសូមទានជ្រាបសូមជម្រាបលោកមេបាប្រុសស្រីផ្លែឈើទាំងអស់គ្រប់ជើងពានសិតតែមានជោគមានសិរីជាពិសេសគឺមានរសជាតិផ្អែមលោកម្ចាស់ណាបាទលោកមេបាមិនជឿទេលោកមេបាពិសាភ្លក់មើលឲ្យបានព្រមគ្នាចានេះគេហៅថាផ្លែតំពាំងបាយជូរលោកម្ចាស់ជូរតែឈ្មោះតែប៉ុណ្ណាមានរសជាតិផ្អែមចាចាមានរសជាតិផ្អែមបើផ្លែឈើសិតតែល្អទាំងអស់ទេណាចាអត់មានជាតិគីមីជីរ៉េទេចាប៉ុណ្ណាពិសាជូរតិចផងចាបាទឆ្ងាញ់ណាស់លោកមេបាស្រោចទឹកពីល្ងាចហើយហើយបាទផ្អែមទេលោកមេបាអើយផ្អែមជាក់ទេទៀតអើយជាក់ដល់កូនដល់ចៅមើលអ្នកសួរស្រីចាពីណាស់5ដាក់បងប្អូនដែលបេះដល់ពីណែជើងភ្នំព្រះសម័យនេះតាន់ហើយជីអីទៅទៀតអូជំរាបប្រសាសន៍លោកគ្រូព្រះអាចារ្យជាអធិបតីណែកាលដើមឡើយលោកឪខាត់ហ្នឹងគាត់ជីសេះជាទៀះគោទៅបេះផ្លែឈើណាទៀតណាតែប៉ុន្តែសម័យនេះកូនកូននេះ2024នេះជីសាំងជីសាំងអីចឹងណាជីឡានជីម៉ូតូចាក់សាំងអូចាក់សាំងតាមយកណាលោកបាទចាសម័យដើមជាទៀះគោបាទទៀះគោទិញស្មៅអើគោស៊ីដែរចាបាទឥឡូវជីឡានចូលសាំងចាចាសូមអរគុណដល់លោកមេបាប្រុសស្រីនៅទឹកប្រទេសចាលោកមេបាអូចាមានហើយចិត្តល្អទៀតលោកម្ចាស់ណាមិនត្រឹមតែប្រទានរង្វាន់ផ្លែឈើទេក៏មានជាតំណប់តបដៃបំពេញសัญลักษณ์គេហៅថាអាំងប៉ាវលោកម្ចាស់ណាចាបាទអញ្ចឹងយើងខ្ញុំគ្មានអ្វីតបស្នងសងគុណដល់លោកមេបាទេដែលលោកមេបាបានប្រទានរង្វាន់ផ្លែឈើឲ្យយើងខ្ញុំជាអ្នកភ្លេងភាសាហើយកាលណាក៏មានកម្លាំងបំរើកិច្ចការងារជូនលោកមេបាទាល់តែចប់ចុងចប់ដើមបាទអញ្ចឹងយើងខ្ញុំក៏សូមប្រសិទ្ធិពរជ័យលោកមេបាដល់ជ្រៀងចម្រៀងមកបត់ជូនលោកមេបាណាទៀតណាចាសូមភុំភួងមកទៀតអនាគមសូមឲ្យលើកដៃអេជូនពរជ័យអើយសេរីអាយសួស្តីលោកកាយក្រុមប្រអើយកាយសម័យអស់លោកមេបានឹងកូនប្រុសកូនស្រីបានប្រកបអើយតែសុខាបានជោគជ័យលោកកាយរៀងរាល់
អើអត់ថ្ងៃយើងសូមជួបពលលោកតាទាំងពួនសម័យខ្លួនទាំងពីរប្រពន្ធភាពកិត្តិយសទាំងអស់ជួបប្រទេសទាំងសេចក្តីសុខសេចក្តីចម្រើននៃយុវជនសុខាងពលៀងហេសាធុមានជ័យលោកណាបាញ់ចឹងយើងខ្ញុំក៏សូមគោរពលាមកគ្រាសិនហើយលោកមេបាបើលោកមានកិច្ចការយ៉ាងណាលោកពងពោជាបន្ថែមទៀតមកទំនេរតែមកអងទៀតអត់អីទេបងប្អូនចាសូមគោរពលាមកគ្រាសិនហើយចាសូមអង្គទុបត្រឡប់វិញទុកមួយលឿនឡើយយើងធ្វើដំណើរទៅហើយអើអើអើថយពីនោះមកមិនបានអើអើអើថយពីនោះមកមិនបានចំណាយើងអុំទុកទៅអុំមកទុកលើកំផព្រះបណ្ដាការចេកទុំនំផ្អែមនោះជូនដល់លោកបាធុនតាមឲ្យយកទុកដាក់សូមតែនាំទុកឲ្យអ្នកបួងវិញទេសូមប្រសាជាជ្រាបចាអរគុណណាស់មានពីណាប្រសាយអត់ចាយគាត់បើអូនហ្នឹងឯងមកដល់ថាអូនចំចំហ៎ជាមិនចេះចេះរអដល់អស់មកតែនាំអីមកមូលមកតែជឿនិយាយមកអីតែយានអីយើងអីដាក់មើលខ្ញុំអញនៅតាអើបងមូគ្នាអើហើយបងអើយបងអើកុំវិញវាជំនឿអ្នកស្រីអើកឹមសុភាព្រមទាំងលោកកាបលុយជួនជួនទូចនឹងស្រីនូស្រីពៅរៀបចំកម្មវិធីអភិរកូនប្រុសកូនស្រីអញ្ជើញអស់ចាដូនតាកងមាតសង្ខាងទាំងខាងឪពុកទាំងខាងម្ដាយទាំងសង្ខាងសូមមកអញ្ជើញភាសាចិត្តទុំនំផ្អែមនៅតុកបើសាហងាកក្រោយឲ្យពលសាប់តាសកដល់ចៅប៉ះចៅស្រីការហើយទៅទទួលទានមានបានកាត់កាលរីជុំនិចជុំយើងចង់សូមថ្វាយព្រះកងសោយដូចតទៅសូមលោកជាងមកជួបជុំសាសនាមានបណ្ដាទាំងប៉ុន្មានថ្ងៃនេះកាកូនប្រុសអាស្រ័យអេពីបាត់ទាំងចៅសញ្ជូនហើយដូនតាលោកអើយមិនដល់មកថ្ងៃយ៉ាងណាអើយលោកសាយសោអើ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 I can't.
ានឲ្យចាតូចគូក្រហមហេងហេងវាដល់ដាក់មកអឺចៅចៅខោចោះអរគុណដល់ខោអរជុំដល់ដៃខូនសេះខោបភាសាសាកំណត់បាទសូមជួយបាទ